សូមក្រាបថ្វាយបង្គំប្រធានានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់អំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិយើងទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរអឹមនៅក្នុងរាត្រីនេះខ្ញុំប្រកាសថាអាភិបក្រន់តែអាចចូលមកដើម្បីនឹង live video ធ្វើ test សាកល្បងលើមើលទេដោយការ live video នេះក្រន់តែជាវិធីនៃការដាក់ background ថ្មីហើយនឹងថ្ងៃនេះគឺបានអ៊ីនធឺណិតប្រែប្រួលអ៊ីនធឺណិតដាក់អ៊ីនធឺណិតថ្មីដែរប៉ុន្តែត្រង់ថាតើវាអាចដើរលឿនអាចស្ដាប់បានឬក៏វារៀងតាក់តាក់យ៉ាងណាយ៉ាងណីក្ដីសូមឲ្យនិគុណម្ចាស់ញោមញាតទាំងអស់ដែលបានទស្សនានឹងគឺថាតើមើលទៅវាអាចថាផ្សាយកាត់ដែរឬទេហ្នឹងហើយដោយសារបងប្អូនសាវរីបានជួយអន្តរាគមន៍នៅខាងអ៊ីនធឺណិតហ្នឹងគឺថាមកមួយខែមកហើយហើយដោយសារជួយតាក់ទងជួយដាក់អ៊ីនធឺណិតឲ្យហ្នឹងហើយឥឡូវហ្នឹងគឺថាថ្ងៃនេះគឺគេធ្វើតេស្តសាកល្បងលើមើលគឺថាបានសម្រាប់អ៊ីនធឺណិតហ្នឹងគេប្រាប់ថាលឿនប៉ុន្តែឥឡូវនេះមិនទាន់ដឹងថាវាលឿនឬយ៉ាងណាទេហើយដើម្បីឲ្យបានដឹងថាលឿនឬយ៉ាងណានោះសូមបងប្អូនយើងដែលអ្នកទស្សនានៅក្នុងនេះនឹងដែលចូលមកដល់ហ្នឹងអាចមើលឃើញទេព្រោះអាចលឿនអាចនិយាយស្ដាប់អ្នកបានទេហើយមិនមានបញ្ហាអីទេឬក៏យ៉ាងម៉េចដែរបងនឹងសូមក្រាន់ទៅតេសាលបងលោកមើលទេព្រោះហើយវិធីនេះក្រាន់តែថាដាក់ដាក់សាកល្បងលោកមើលវិធីដាក់ background ថ្មីព្រោះសំឡេងលឺច្បាស់លោកគុណអរគុណហើយសំឡេងលឺច្បាស់ចោះចំណែកខាងរូបភាពយ៉ាងម៉េចដែររូបភាពណារូបភាពវាអាចប្រព្រឹត្តទៅយ៉ាងម៉េចដែរបើអត់តាន់បានដឹងរូបភាពព្រោះអាយយីមៃបូនសារាសារាអុកអាយលឺច្បាស់ទេហើយអាចរូបភាពយ៉ាងម៉េចដែរហើយមើលវិធី background នោះតើវាអាចតាក់តាក់ដែរឬយ៉ាងម៉េចអីអត់តណ្ដឹងក្រានចង់ធ្វើតេសសាលបងលើមើលទេហើយសម្រាប់បងប្អូនយើងអ្នកទស្សនានៅខាងក្រៅហើយតើវាអាចផ្សាយបានឬអត់ទៅប៉ុណ្ណឹងទេបងហើយបើសិនជាបានអានឹងអាចប្រើប្រាស់វាបានហើយបើមិនបានទេយើងនឹងធ្វើការទំនាក់ទំនងទៅក្រុមហ៊ុនអ៊ីនធឺណិតម្ដងទៀតដើម្បីនឹងឲ្យពួកគេបន្ថែម speed រៀងលឿនបន្តិចព្រោះដោយសារបច្ចុប្បន្ននេះវាយើងប្រើមុន TPG នឹងយើងប្រើ4 10ឆ្នាំមកហើយប៉ុន្តែវាអត់សូវលឿនឥឡូវនេះយើងដាក់អ៊ីនធឺណិតថ្មីព្រោះឥឡូវញោមវិជ្ជាសួនគាត់ឆ្លើយថាសំឡេងច្បាស់ហើយឥឡូវនៅបងប្អូនយើងមិនតាន់ឃើញថាតារូបភាពយ៉ាងម៉េចដែរអត់តាន់ដឹងណាហ្នឹងហើយថ្ងៃនេះកាន់តែ funny លេងទេព្រោះក៏ playing លេងទេហើយមិនតាន់យកជាផ្លូវកាយទេដោយសារបញ្ហាសុខភាពមិនតាន់ដំណ័យផលឲ្យ 100% នៅឡើយទេដោយមានបញ្ហាឈឺបំពង់កហ្នឹងហើយម្ល៉េះហើយការដែលផ្សាយហ្នឹងវាត្រូវការសំឡេងត្រូវការសុខភាពហើយបើសុខភាពយើងវាអត់បានវាអត់អាចនៅក្នុងដំណើរការនៃការផ្សព្វផ្សាយទៅបានដោយល្អទេអញ្ចឹងបានថា
ចូលរួមខ្លះខ្លះតែប៉ុណ្្នឹងទេបងបញ្ហាសង្គមមានច្រើននៅក្នុងពេលបច្ចុប្បន្ននេះដែលយើងមើលឃើញអំពីទង្វើនៃបញ្ហាដែលកើតមាននៅក្នុងស្រុកខ្មែររបស់ពលយើងបងហើយការដែលកើតឡើងនេះមកនោះគឺថាវាចៃដន្យអីសុខភាពខ្ញុំកណត្មភាពដែលធ្លាប់តែអាចនឹងធ្វើការសេចក្តីរាយការណ៍នឹងធ្វើការផ្សព្វផ្សាយជាទូទៅស្រាប់តែវាអត់អាចមានដំណើរការក្នុងការផ្សាយបានទៅក៏វាមានការអខាននៅក្នុងការផ្សាយនឹងទៅហើយសូមអភ័យទោសផងដែរថាការអខានដែលរយៈកាលមួយខែទៅពីរខែកន្លងមកហើយនេះមិនមែនបាត់មុខទៅឯណាឬក៏បញ្ឈប់ការចូលរួមមតិនិងយោបល់នៅក្នុងសង្គមទេគ្រាន់តែថាការចូលរួមមតិយោបល់នេះដោយសារបញ្ហាសុខភាពតែប៉ុណ្្នឹងទេដែលមិនបានចូលរួមណាហើយយប់នេះគ្រាន់តែចូលរួមនៅក្នុងគំនិតយោបល់ខ្លះៗនិងជម្រាបជូនបងប្អូនយើងតែប៉ុណ្្នឹងពួកចម្រើនពួកញោមដឹងចម្រើនអីអាត្មាប្រហែលថ្ងៃមួយខែជាងនេះមកមានបញ្ហាសុខភាពពួកហើយមិនបានដំណើរការទេដោយសារនិយាយទៅវាចិត្តតែមានបញ្ហាឈឺកខ្លួនឯងពួកហើយដូច្នេះធ្វើអត់ការហើយនេះសាលបងវិធីដាក់ background ទេពួកសាលបងវិធីដាក់ background មើលហើយរៀបចំជាលក្ខណៈ studio TV ប៉ុន្តែវាមិនមែនជា studio TV ពិតទេគ្រាន់តែជាវិធីដាក់ background រៀបចំនៅក្នុងទម្រង់ឲ្យដូចជា studio ពិតប្រាកដអញ្ចឹងដែរពួកអានឹងសូមចម្រើនពរអញ្ចឹងណាហើយវិធីដាក់ background មាន background ជាច្រើនដែលខ្ញុំគាត់នៅរៀបបានធ្វើការរៀបចំដើម្បីនឹងដាក់ឲ្យបានមានលក្ខណៈសមរម្យល្អហើយនឹងមានលក្ខណៈពិសេសពិសេសជាងនឹងតទៅទៀតប៉ុន្តែគាត់ថាឥឡូវនេះគឺថាគ្រាន់តែដាក់មួយសាកល្បងលោមើលនៅក្នុងពេលដែលល្បឿនអ៊ីនធឺណិតដែលលឿនពួកហើយប៉ុន្តែឥឡូវមិនដឹងថាវាលឿនឬក៏យ៉ាងណាអត់មានញាតិញោមណាឲ្យដំណឹងថាដែលដាក់ line នៅក្នុងយុគដែលមានដំណើរការល្អប៉ុន្តែញោមបានប្រាប់អំពីសម្លេងថាអាចនឹងប្រព្រឹត្តទៅបានហើយសម្លេងឮច្បាស់ល្អហើយប៉ុន្តែត្រង់រូបភាពបងប្អូនមិនបានប្រាប់ថាវាអាចមើលឃើញឬក៏យ៉ាងណានោះទេអានឹងសូមអភ័យទោសហើយផងដែរបងដូចថាយើងមើលឃើញការចូលរួមនៅក្នុងសង្គមរបស់បញ្ញោមញាតទាំងអស់ក្តីបធារានុធិរៈគ្រប់ប្រអងក្តីគឺថាវាមានសារៈសំខាន់ណាស់សម្រាប់ចូលរួមគំនិតចូលរួមយោបល់ដើម្បីនឹងផ្ដល់ជាទុននៅក្នុងគំនិតរូបភាពមើលបានដែរលោកគុណដូចជាទូរទស្សន៍ផ្សាយព័ត៌មានផ្លែកភ្នែកអរគុណពូអរគុណហ្នឹងហើយអូខេលឺច្បាស់ហ្នឹងហើយផ្លែកភ្នែកប៉ុន្តែមែនជារឿងរូបភាពនេះគឺថា background នេះគឺមិនមែនជានៅក្នុង studio ពិតប្រាកដដែលគេរៀបចំបង្កើតឲ្យคล้ายទៅជា studio TV ក្រុមណាមួយអត់ទេព្រោះអានឹងនិយាយដោយត្រង់តែម្ដងគឺដាក់វិធីដាក់ background ដាក់ background ណាព្រោះហើយវិធីដាក់ background នេះរៀបចំដាក់សាកល្បងលមើនៅក្នុងរាត្រីដំបូងដែលផ្សាយច្រើនដងដែរប៉ុន្តែត្រង់ថាពីមុនមកល្បឿនអ៊ីនធឺណិតហ្នឹងគឺថាវាមិនលឿនហើយយប់នេះ
ទៅតែនឹងធ្វើតេស្តល្បឿនអ៊ីនធឺណិតសាកល្បងលោមើលថាវាអាចនឹងលឿនទៅប៉ុណ្ណាហើយវាល្បឿនវាអាចនឹងកើតឬអត់ដើម្បីងាយស្រួលនៅក្នុងការឲ្យបងអូនសារ៉ាអុកនឹងគឺថាធ្វើការតំណាក់តំណងក្រុមហ៊ុនអ៊ីនធឺណិតនឹងទៀតប្រសិនបើវាមិនអាចផ្សាយបានទេដោយសារពីមុនប្រើអ៊ីនធឺណិតជាលក្ខណៈនៃអ៊ីនធឺណិត TPG ហើយល្បឿនវាតែ14ទេ14ទេបងពួកចម្រើនពួកញោមសម្បូរបងពីមុនអ៊ីនធឺណិតតែល្បឿនតែ14ទេឥឡូវល្បឿន45បងល្បឿន45មេហ្គាបៃហើយអញ្ចឹងជឿថាវាអាចលឿនជាងមុនបងហើយដូច្នេះបានជាសាកល្បងលោកមើលហើយប្រហែលជាចាំមើលបន្តទៀតតទៀតថ្ងៃស្អែកឬខាងស្អែកនឹងចូលរួមគំនិតនឹងចូលរួមយោបល់ឲ្យបានច្រើនជាងនឹងបន្តិចឲ្យថ្ងៃនេះគ្រាន់តែសាកល្បងលោកមើលតែប៉ុណ្្នឹងទេហើយដើម្បីចូលរួមមតិនិងយោបល់នៅក្នុងសង្គមជាមួយនឹងញោមញាតជាបន្តទៅទៀតបងពីព្រោះខ្ញុំកណត្មភាពនឹងមិនបោះបង់ចោលនៅក្នុងទង្វើនៃការជួយផ្ដល់គំនិតយោបល់ដល់សង្គមរបស់ប៉ុនយើងទេបងដោយសារថាពលរដ្ឋរបស់ប៉ុនយើងដែលជាអ្នករងគ្រោះដោយបញ្ហានៅក្នុងសង្គមហ្នឹងប្រសិនបើយើងមិនបានជួយជាផ្ទាល់ទេយើងបានជួយត្រឹមតែជាគំនិតយោបល់ជាប្រយោលក្តីក៏វាមានសារៈសំខាន់នៅក្នុងការជួយគ្រប់គ្រងផ្នែកខាងផ្លូវចិត្តនឹងផងដែរពីព្រោះបើសិនជាយើងបោះបង់គ្នាចោលដោយមិនបានជួយគាំពារផ្នែកខាងផ្លូវចិត្តផងទេធ្វើឲ្យពលរដ្ឋរបស់ប៉ុនយើងដែលមានទុកកង្វល់ផ្សេងផ្សេងហ្នឹងมันអាចគេហៅថាធូរស្បើយឬក៏มันអាចដោះកង្វល់របស់ប៉ុនខ្លួនហ្នឹងឲ្យរួចផុតអំពីការលំបាកឬក៏ការគិតនឹងបានទេម្ល៉េះហើយកាលណាបើសិនជាអារម្មណ៍របស់ប៉ុនយើងវាកណ្ដោចកណ្ដែងអារម្មណ៍របស់ប៉ុនអ្នកមានទុក្ខហ្នឹងត្រូវបានគេជន់ឈ្លីបន្ថែមនៅលើអ្វីដែលខ្លួនកំពុងតែមានផងនោះมันមានអ្នកណាម្នាក់ជួយផ្ដល់គំនិតជួយផ្ដល់យោបល់ឬជួយដាស់សតិដើម្បីឲ្យមានដៃគូជួយផ្ដល់គំនិតនឹងផងទេអញ្ចឹងអ្នកដែលមានទុក្ខអ្នកដែលមានកង្វល់ហ្នឹងរឹតតែធ្លាក់ចុះនៅក្នុងអារម្មណ៍ហ្នឹងបាត់បង់ស្មារតីมันអាចធ្វើឲ្យពួកគេហ្នឹងគឺថាមានគំនិតនៅក្នុងការតវ៉ាដើម្បីរើបំរាស់នៅក្នុងបញ្ហាដែលខ្លួនមានបានទេបាទពីព្រោះយើងដឹងហើយថានៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបានសម្ដែងអំពីត្រៃលក្ខធម៌គឺអនិច្ចំទុក្ខំនិងអនត្តាអនិច្ចំគឺជារបស់ដែលមិនទៀងហើយទុក្ខំរបស់ដែលទុក្ខអនត្តារបស់មិនមែនជាខ្លួននៅក្នុងចំណុចទាំង3ហ្នឹងយើងដឹងហើយថាបើរបស់ណាដែលជាទុក្ខយើងត្រូវតែស្វែងរកនៅសេវឋានឬក៏ស្វែងរកនៅសេចក្តីសុខណាមួយឲ្យរួចផុតអំពីសេចក្តីទុក្ខដែលកើតមាននៅក្នុងវិលវដ្តសង្សារហ្នឹងបានជាព្រះសម្មាសម្ពុទ្ធជាព្រះមគ្រូនៃយើងហ្នឹងគឺថា
ឲ្យយើងរើបំរាស់អំពីសេចក្តីទុក្ខដែលមានមកនៅក្នុងជីវិតរបស់បងយើងហ្នឹងណាអញ្ចឹងបានជាទិសដៅនៅទីបំផុតនៃជីវិតដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងហ្នឹងលោកសម្ដែងអំពីទីបំផុតនៃសេចក្តីទុក្ខគឺព្រះនិព្វានហ្នឹងអាហ្នឹងគឺថាគ្រាន់តែលើកយកមកនៅចំណុចនៃបញ្ហាខ្លីៗតែប៉ុណ្្នឹងទេប្រសិនបើយើងមើលមិនឃើញនៃសេចក្តីទុក្ខរបស់ប៉ុនខ្លួនយើងទេយើងរួបនៃសេចក្តីសុខដែលទៀងទាត់ឬសេចក្តីសុខក្នុងប្រណិពានមិនឃើញទេយ៉ាងណាមិញសេចក្តីទុក្ខរបស់ប៉ុនយើងនៅក្នុងបច្ចុប្បន្នដែលកើតសេចក្តីទុក្ខអំពីការបៀតបៀនអំពីការគៀបសង្កត់អំពីអញ្ញាធម៌ផ្សេងៗដែលធ្វើការរុកគួនជាលក្ខណៈទ្រង់ទ្រាយទុយក្តីជាលក្ខណៈទ្រង់ទ្រាយធំក្តីហើយបើយើងដេកសំផ្ដួលរមូលសំក្រិចទទួលយកសេចក្តីទុក្ខដែលគេធ្វើបាបទទុកបុកម្នេញហ្នឹងហើយមកយើងមិនគិតស្វែងរកនៅសេចក្តីសុខដើម្បីរំដោះសេចក្តីទុក្ខដែលគេធ្វើបានហ្នឹងអញ្ចឹងអាសេចក្តីទុក្ខហ្នឹងវាចេះតែតាមជន់ឆ្លីយាយីនៃជីវិតរបស់ប៉ុនយើងជីវិតក្រុមគ្រួសារយើងជីវិតជាតិយើងជីវិតអ្វីៗទាំងអស់ដែលកើតមានមកហ្នឹងគឺថាយើងអត់អាចយកនៅសន្តិភាពឬក៏សុភមង្គលសេចក្តីសុខដែលមាននៅក្នុងបច្ចុប្បន្នហ្នឹងបានទេហ្នឹងជាព្រះពុទ្ធលោកសម្ដែងអំពីអនត្តាដើម្បីឲ្យរួចផុតអំពីការប្រកាន់ហ្នឹងយើងដឹងហើយគឺថាយើងត្រូវតែគិតរកថារបស់ណាឲ្យទៅជារបស់ទៀងគឺបានជាលោកសម្ដែងទីបំផុតនៃសេចក្តីទុក្ខទីបំផុតនៃនេះហ្នឹងគឺជាព្រះនិព្វាននឹងដូចញញឹមបានស្ដាប់ប្រសងបានស្ដាប់លោកទេសនាហើយហើយរបស់អនិច្ចំរបស់ដែលអត់ទៀងព្រះពុទ្ធជាម្ចាស់ព្រះអង្គឲ្យយើងធ្វើការពិចារណាទៅរកទិសដៅទីឋានដែលទៀងទាត់ដែលមិនអាចធ្វើការប្រែប្រួលនឹងគឺទីបំផុតនៃជាតិរបស់យើងនោះគឺនិព្វានហ្នឹងបងឥឡូវគ្រាន់តែចូលរួមប៉ុណ្ណេះទៅចុះញោមញាតណាហើយដោយសារថាការសាក់លបងស្ទីឌីយ៉ូថ្មីបងសាក់លបងស្ទីឌីយ៉ូថ្មីចម្រើនពួកញោមខ្មែរតឡែតមើលយ៉ាងម៉េចដែរមើលស្ទីឌីយ៉ូអាត្មារៀបចំរៀបដាក់សាក់លបងសាថ្មីនោះហើយមើលឃើញច្បាស់ទេប្រហែលជាមិនសូវច្បាស់ទេមើលទៅហើយឬក៏យ៉ាងម៉េចដែរបងប៉ុន្តែញោមខាងលើក៏បានឲ្យតម្លៃថាច្បាស់គួសមដែរអាចយកជាការបានបងប៉ុន្តែអញ្ចឹងខ្ញុំក៏ណាត់មកភាពនឹងព្យាយាមនៅក្នុងការរៀបចំតតែងនៅស្ទីឌីយ៉ូនឹងថ្មីទៀតបងដើម្បីនឹងឲ្យវាមានដំណើរការណាអញ្ចឹងអត់អីទេបងប្អូនញោមញាតិទាំងអស់សូមអរប្រគុណនឹងអរគុណដែលបានចូលរួមយោបល់បានចូលរួមទស្សនាការសាក់ផ្សាយសាក់លបងនៅក្នុងរាត្រីនេះហើយពេលដែលខ្ញុំកណ្ដាប់មកវាទូស្បាយអំពីបញ្ហាសុខភាពផ្នែកខាងបំពង់កគុំនេះខ្លាចប្រជាពលរដ្ឋពូដឹងការពិតជំរាបពូរឿងនឹងវាជាការពិតទេពូប៉ុន្តែយុគនេះខ្ញុំកណ្ដាប់មកភាពមិនបានផ្សាយច្រើនទេដោយសារគ្រាន់តែធ្វើតេស្តសាឡបងតែប៉ុណ្ណឹងដូច្នេះគឺសូមអរប្រគុណនិងអរគុណសម្រាប់ការចូលរួមទស្សនានៅក្នុងថ្ងៃនេះក្នុងរាត្រីនេះសូមជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាសូមមានសុបិនល្អនៅក្នុងរាត្រីសូមអរប្រគុណនិងអរគុណសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា